កិច្ចប្រជុំដើម្បីផ្សព្វផ្សាយផែនការស្ដីពីយុទ្ធនាការបង្ការទប់ស្កាត់និងបង្ក្រាបបទល្មើសគ្រឿងញៀននៅតាមបណ្ដោយខ្សែព្រំដែនកម្ពុជាវៀតណាមបានប្រព្រឹត្តទៅនៅថ្ងៃទី22ខែកក្កដានេះនៅក្នុងបរិវេណក្រសួងមហាផ្ទៃក្រោមអធិបតីភាពឯកឧត្តមនាយឧត្តមស្នីសន្តិបណ្ឌិតនេតសវឿនអគ្គស្នងការនគរបាលជាតិកិច្ចប្រជុំបានអញ្ជើញចូលរួមដោយមន្ត្រីជាន់ខ្ពស់ពាក់ព័ន្ធចំនួន166រូបនៃអគ្គស្នងការដ្ឋាននគរបាលជាតិអគ្គនាយកដ្ឋានអន្តរប្រវេសន៍អគ្គនាយកដ្ឋានគយនិងរដ្ឋកោតំណាងអគ្គលេខាធិការដ្ឋានអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនតំណាងអភិបាលខេត្តតាមបណ្ដោយព្រំដែនកម្ពុជាវៀតណាមស្នាក់ដឹកនាំស្នងការនគរបាលខេត្តចំនួន11ដែលជាប់នឹងព្រំដែនវៀតណាមនាយពុះច្រកទ្វារអន្តរជាតិនាយពុះច្រកទ្វារព្រំដែនកម្ពុជាវៀតណាមប្រធានគយនិងរដ្ឋកោប្រចាំពុះច្រកទ្វារអន្តរជាតិនឹងច្រកទ្វារព្រំដែនកម្ពុជាវៀតណាមនិងមន្ត្រីដែលជាប់ពាក់ព័ន្ធជាច្រើនរូបទៀតក្រោយពីការអានផែនការស្ដីពីយុទ្ធនាការបង្ការទប់ស្កាត់និងបង្ក្រាបបទល្មើសគ្រឿងញៀនតាមបណ្ដោយព្រំដែនកម្ពុជាវៀតណាមដោយឯកឧត្តមនាយឧត្តមស្នីម៉ាក់ជីតូអគ្គស្នងការរងនគរបាលជាតិរួចមកឯកឧត្តមនាយឧត្តមស្នីសតិបណ្ឌិតនេតសវឿនបានមានប្រសាសន៍ជំរុញដាស់តឿនការអនុវត្តខ្លឹមសារផែនការដែលបានដាក់ចេញកន្លងមកនេះឯកឧត្តមនាយឧត្តមស្នីសតិបណ្ឌិតបានធ្វើបច្ចុប្បន្នភាពនៃស្ថានភាពគ្រឿងញៀនតាមបណ្ដោយព្រំដែននៃប្រទេសទាំងពីរចំណុចជាសារបានដែលនាំឲ្យមានកិច្ចប្រជុំនៅថ្ងៃនេះវិធានការទប់ស្កាត់និងបង្ក្រាបដែលក្នុងនោះរួមមានចំណុចបញ្ជាក់នៃគោលបំណងការពង្រឹងការអនុវត្តច្បាប់ផែនការអនុវត្តជាក់ស្ដែងនិងការផ្សព្វផ្សាយអប់រំដែលជាចំណុចសំខាន់ក្នុងការបញ្ជ្រាបដល់ស្រទាប់មូលដ្ឋាននិងមន្ត្រីអនុវត្តច្បាប់ក្នុងប្រសាសន៍ចុងក្រោយនៃកិច្ចប្រជុំនេះឯកឧត្តមនាយឧត្តមស្នីសន្តិបណ្ឌិតនេតសវឿនបានរំលឹកដល់អ្នកចូលរួមទាំងអស់ត្រូវអនុវត្តឲ្យបាននៅខ្លឹមសារ3ចំណុចដាក់ចេញដោយសម្ដេចក្លាហោមសុខខេងចំណុចទាំង3គឺទី1ការលុបបំបាត់គ្រឿងញៀនឲ្យអស់នៅតាមក្លឹបកំសាន្តនិងតាមរោងកសាលនានាក្នុងប្រទេសកម្ពុជាឆ្នាំ2019ទី2ត្រូវធ្វើយុទ្ធនាការបង្ក្រាបកន្លែងទីតាំងលួចផ្សំកន្លែងកែច្នៃគ្រឿងញៀននៅក្នុងប្រទេសកម្ពុជានិងទី3ការបង្ក្រាបការនាំចូលគ្រឿងញៀនពីគ្រប់ច្រកពីខាងក្រៅដែលនាំចូលមកក្នុងប្រទេសកម្ពុជា